ាលពីមុនញញឹមត្រង់ពេលស្ដង់បត់ចំរៀវតែពេលនឹងបាយហូរទឹកភ្នែកនៅតែដូចកូនក្មេងលេងច្រើនឥតបានការមានសង្សារជួចិនឆ្លោប្រកែងអូនមិនខលនោះទេដែលសម្រេចចិត្តសំបាយមានហេតុផលជ្រើមនុងដូចបងមនុស្សប្រុងវេលយំអាប្រុងមើលខ្លាំងណាស់គង់នៅចាំច្បាស់រឿងនេះអូនប្រាប់បងតើអាចធ្វើអ្វីពេលនឹងអូនម្ដងម្ដងសុំទោសបងស្រឡាញ់គ្នាម្ដងទៀតបានទេមនុស្សប្រុងវេលយំអាប្រុងមើលខ្លាំងណាស់ស្នេហាឯកាត្រង់ពេលបាត់មានពេលដូចបាត់ត្រង់យ៉ាI'm not afraid to die.
រប់យ៉ាអរគុណបាទជាបងសូមសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយស្ដាប់ជាមួយខ្ញុំបាទមួយបទទៀតដូចតទៅបាទពិត
ាសំគ្នាណាអបតាអបតាស្រុតទីណៃរបស់បងប្អូនអស់គ្នាដែលនៅទីនេះនឹងតាមគេថាឥឡូវចង់ស្ដាប់បទនេះអត់បើចង់សំហោចខ្លាំងមួយមកអរគុណបាទនៅពេលនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទបាត់ញ៉ាំមួយបាត់ទៀតដូចតទៅបាទសូមអរគុណមួយមួយ
ចង់ស្ដាប់ទៀតអត់បាទតែឡើងមកបាត់ទៀតអីចឹងបាទរីជុំច្បាស់មកបាត់ទៀតដូចតែបាទយកហៀតទេយើចែអោយរឹងបែតណាប៉ុននេះសើបការគឺជារូបខ្ញុំតែឥឡូវចូលច្រឡំមកដល់ភូមិនឹងគេរត់មួយមួយនៅនឹងគេរត់មួយមួយនៅនឹងគេរត់មួយមួយនៅនឹងគេរត់មួយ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 នៅនឹងគេរត់មួយមួយនៅនឹងគេរត់មួយមួយនៅនឹងគេរត់មួយមួយចាប់អត់មកចែកអត់មកយូរដែនសើហ្មងហ្នឹងមែនចាជឿក៏នៅណាស់ភាម៉ែម៉ៃទៅតែនៅនៅណាស់នៅណាស់ជឿក៏នៅណាស់ភាម៉ែម៉ៃទៅតែនៅនៅណាស់អេគុំនេះគេដាក់មួយមួយបាទបងប្អូនសូមជូនដល់បាទជូនដល់ពេជ្រជំរាបសួរជំរាបសួរចាអូយក្មួយ
ួយថ្ងៃនេះក៏ចាញ់ចាំងម្លេះក្មួយភ្លីងភ្លីងភ្លីងបាទអូក្មួយក្មួយចេះច្រៀងអាយ៉ៃហ៎ក្មួយបាទចេះច្រៀងអាយ៉ៃអត់អាយ៉ៃចេះតើពូអូមានមានបាច់កាបាទអូនៅក្នុងបាច់កាក៏មានដូចជាកដោជាអូអូយបណ្ដាមកគ្រឿនហ្វេនគេអូសតែថើបទៀតអូច្រើនណាស់ថៃចែកគ្នាគាត់បាច់កានេះមានលុយអូយថៃមីងក៏ស្រឡាញ់ក្មួយដែរស្រឡាញ់ពេញបេះដូងស្រឡាញ់ពេញបេះដូងថៃមីងស្រឡាញ់លុយក្មួយនេះនេះសិតក្រាស់20ហ៎ជួលសន្យាឲ្យផ្កាកណ្ដាប់នោះមកមីងម្តងសន្យាមកបើស្រឡាញ់មីងបាទចាញ់ខ្ញុំឲ្យអេសន្យាសិនសានយ៉នបាទសន្យាណាអត់ឲ្យពុកជួយកាន់មួយបាទចាខ្ញុំឲ្យម្តងចំមិនពីអឺហាតារាចម្រៀងផ្សេងឲ្យតែមួយកំប៉ុងឯណាខ្សែយ៉ានេះថៃមកពិសេសបាទបាទពុំមួយមួយបាទមកមកលើមុនមួយមួយឥឡូវនេះមួយមួយមកពីរចាឥឡូវនេះពិសេសណាឃើញទេពិសេសមែនតែនបានពីរម្នាក់ឯងហ៊ុយពិសេសខ្លាំងមែនតែនហ្មងហើយជាបាត់រមមួយមួយហិចមើលណោះឥឡូវរមរមឲ្យមីងមើលបន្តិចមើលមីងជួយកាន់មីងជួយកាន់បាត់ផ្កាហ្នឹងប៉ុន្តែមីងអត់យកឯលុយហ្នឹងមីងគ្រាន់តែជួយកាន់ទេបាច់ខ្លាចបាត់អីឯណាបាទអត់ខ្លាចទេតោះឥឡូវឲ្យធីវីជួយកាន់តើបាទបាទភ្លួអត់ភ្លួតិចទឹកមាត់ពេញផ្កាខ្ញុំបាត់មិនពេញផ្កាទេមើលឃើញពេញមុខទេពេញច្រមុះឲ្យសើទឹកមាត់ទីវិសបោទឹកមាត់ណាអត់សណ្ដាប់ធ្នាប់សោះអូនអូនថ្ងៃក្រោយអូនសាច់បើថាអូនសាច់មកកំហកចឹងអូនត្រូវទប់មាត់ណាបើកុំមកភីសចឹងឯងងាប់ហើយគាត់ទូចផងគាត់នៅក្រោមយើងណាបាទគ្នាមើលមើលអត់ទេចុះពេលមីងសើហៀទឹកមាត់ណាឲ្យឲ្យមិនលឹតចឹងខ្ញុំដានលឹតមាត់ទីវិសឈប់ខ្ញុំឲ្យគាត់លឹតអាទឹកមាត់មិញណាទៀតពេញមុខហ្នឹងមិនដែរអូនពូខ្ញុំមានអារម្មណ៍ថាដូចជូអែមជូអែមអីទឹកមាត់ជីវិតជូអែមជូអែមណាពេញអស់សំណោចអស់សំណោចពេកឥឡូវកាលណាមិនជួយកាន់នេះមិនតាន់ហុចបាច់ផ្កាគេហុចមិនលៀនថាភ័យខ្លាចបាត់លុយគេអស់សំណោចដាក់ស្ដោះទឹកមាត់ដាក់មុខខ្ញុំអត់ថាជួយកាន់ណាំអរគុណមីងណាឲ្យណាស្រឡាញ់រសជាតិពេញចិត្តរសជាតិមួយណាមានពីររសជាតិឥឡូវជ្រើសរើសរសជាតិក្រូចនិងរសជាតិសណ្ដែកខ្មៅខ្ញុំយូក្រូចវិញក្រូចហ្នឹងឯងស៊ីជាមួយអាវប្លីងប្លីងយើងតែឡើយច្រៀងបាត់រួមមួយមួយបាទគ្នាភ្លក់បន្តិចទៅរួមមួយមួយរួមសិនបាញ់ភ្លក់ក្រោយអញ្ចឹងកាន់តែក្រោយណាមួយមួយនៅនឹងគេញ៉ាំមួយមួយនៅនឹងគេរួមមួយមួយនៅនឹងគេរួមមួយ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 នៅនឹងគេរួមមួយមួយនៅនឹងគេរួមមួយមួយនៅនឹងគេរួមមួយមួយបាទអូខេអរគុណលោកគ្រូភ្លេងបាទអត់យកទេរំមិនល្អរំរំអាឡៃតាងាកមើលខ្លាចខ្ញុំបេះយកលុយហ៎ខ្ញុំងាកមកពូសោះហ្នឹងអីមិនឃើញដៀងភ្នែកមកចុះបើមីងស្អាតអត់ឲ្យខ្ញុំមើលឥឡូវចេះគោះទឹកក្រូចអេរ៉ាហ្គុលគោះបានញ៉ាំឥឡូវអត់ជួយកោះខ្លួនឯងបានអត់អត់ឆ្លាតសោះអរហើយពឹងពាក់ស្អីមកណាខ្ញុំសុំតែមកសន្លឹកទេខំឥឡូវឈប់គៀបឃ្លៀកធ្វើអីខ្លួនឯងបើប៉ុណ្្នឹងហើយ5000ឡើម៉ៃម៉ៃនឹងថ្លៃណាទៅធ្លាក់កាត់លុយ5000ដុល្លារអត់អត់មួយមួយពួកអត់មួយមួយអត់ស្អីអូយក
ៅទៅថៃកោះលឺស្រន់តង់ណាញឹមញឹមភ្លក់តិចបាទអេឈប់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 កុំភ្លេចថាពូមានមួយដែរយើងកោះជួគ្នាអីចុះមីងអេលោកសាន់ហ្នឹងយកមកខ្លួនឯងសោះអូមីងមិញញឹមឃើញញឹមញឹមឃើញមីងញឹមឃើញមីងប្រសានៅក្រោយឆាកហើយហើយបាទតាពូតែយើងបាទឈឺទៅមកគេអត់ទេញឹមដៃញឹមញឹមញឹមដៃពីពូដៃមួយអូខេអត់បញ្ហាយកទៅទឹកក្រូចម្នាក់មួយក្រពងហ្នឹងខ្ញុំបានបាច់ផ្កាឲ្យលុយទៀតណែអត់ខ្វល់យកទៅឆ្ងាញ់ហីទេវីថៃមានតែផ្ទះមុនហ្នឹងណាទេវីឆ្ងាញ់អត់អែមអូយលោកអើយអត់បានញ៉ាំហ្មងតែផ្អែមដែរស្អែកតែបើកឆ្នាំទៅអូខេចាអរគុណណាហើយថៃមានអីនិយាយទៅកាន់បងប្អូនពូមីងសុំអញ្ជើញបាទខ្ញុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូនអស់គ្នាដែលនៅទីនេះនឹងតាមគេថាបាទខ្ញុំអត់នៅអត់ទាន់អស់ទេអត់នៅអត់ទាន់អស់បាទនៅវាក្រោយទៀតបាទចាអត់ទាន់អស់បាទអីនៅអត់ទាន់អស់ចាអត់ចង់យល់មិញណាអរគុណហើយឥឡូវសួរសិនអេរ៉ាហ្គោរសជាតិក្រូចនេះមិនដែរប្រាប់បងប្អូនផងឆ្ងាញ់ណាស់មញោដូចក្រូចទុំច្បាច់មិញមិញចឹងបាទក្រូចស្រស់បាទក្រូចស្រស់ស្រស់សុទ្ធសុទ្ធឆ្ងាញ់ណាស់បាទទៀតហើយមកឲ្យទៅវិញញ៉ាំម្ដងទៅពេលមូលហេតុដែលមីងសោចខ្ទាតទឹកមាត់បាញ់មីងហ្នឹងគឺដោយសារមីងចង់ញ៉ាំអេរ៉ាហ្គោរសជាតិក្រូចណាស់ឡើងសក់ទឹកមាត់ហើយឥឡូវភ្លួតទៅចឹងឥឡូវមានសំឡឹកបន្តិចមកអីខ្ញុំឃើញខ្ញុំឃើញមីងនៅក្រោយឆាមីងអស់5កំប៉ុងហ្នឹងណាអរគុណអរគុណបាទសម្រាប់បងប្អូននៅបានរីករាយជាមួយនឹងវត្តមានរបស់ថៃនៅវគ្គក្រោយជាបន្តទៀតនៅមានបទចម្រៀងឆ្លងឆ្លើយជាមួយនឹងតារាជំនាញច្បងរបស់យើងសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់មួយ Blender